ព្រឹត្តិការណ៍ដ៏អស្ចារ្យដែលមិនធ្លាប់មានពីមុនមក ការប្រកួតពានរង្វាន់ដារាអាយសង្កពួរនិងប្រព្រឹត្តទៅនៅព្រះរាជាណាចក្រកម្ពុជាជាលើកដំបូងបង្អស់តើតារារូបណាជាតួរងប្រុសក្នុងវងចិត្តអ្នកចូលរួមផ្តល់សម្ដីគាំទ្រតាមរយៈការវ៉ូតចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី15ខែតុលាឆ្នាំ2015